បើសិនជាអត់ចង់ pick Estes មកប្រយោជន៍អត់បានជួយ Jungle ទេអ្នកទាំងអស់គ្នាកុំយក Hero Jungle 3នេះមកលេងតែ Hero ទី1ហ្នឹងគឺ Hero Link គឺវាមានផ្លោះអញ្ចឹងមានអីមានចាក់ ulti នៅក្នុង turret ក្នុងអីអញ្ចឹង Estes ចូលអត់ដល់ទេអញ្ចឹងវាអត់ទៅមានប្រយោជន៍សម្រាប់ជួយ Link អីប្រហែលទេហើយ Hero ទី2ហ្នឹងគឺ Hero Lancelot ហ្នឹងក៏ដូចជា Link ដែរវាចូលវាយសឹងក្នុង turret ក្នុង base គេក៏មានដែរអញ្ចឹងអត់គួរ pick មកលេងទេនៅពេលដែល Lancelot ស៊ីងអីទៅ Estes ហ្នឹងពិបាកតាមមិនពិបាកតាមគឺវេទនាតាមហើយតាមមកដល់ហើយហើយបើសិនជាអ្នកទាំងអស់គ្នាមានតម្រូវការទិញឬក៏លក់ account Mobile Legends អ្នកទាំងអស់គ្នាកុំភ្លេចឆាតចូលមកកាន់ page របស់ខ្ញុំ Hero ទី3ហ្នឹងគឺ Hero Fanny ហ្នឹងសិតតានេះហើយនិយាយទៅពួក Assassin អត់សូវត្រូវជាមួយនឹង Hero Estes ហ្នឹងប្រហែលទេដោយសារថាពួក Assassin វាលឿនអញ្ចឹងណាអញ្ចឹង Hero Fanny ហ្នឹងបោះតែ2 cable ហ្នឹងដាច់ឈាមបោះ Estes បញ្ចូលមិនក៏បញ្ចូលអត់ដល់ដែរវាតាមអត់ទាន់ទេអញ្ចឹងទៅ Hero Assassin Jungle 3ហ្នឹងគឺយើងអត់គួរយកមកលេងជាមួយនឹង Hero Estes ទេបើសិនជាអត់ចង់ឲ្យ Hero Estes ហ្នឹងវាទៅជា Hero អត់ប្រយោជន៍នៅក្នុងការជួយនៅលើ role Jungle